វគ្គនេះនេះដាក់កដាទៅតំគ្នាចឹងទៅឯងដូចកូនព្រោះមួយអាប៉ែដេឌីអុយនឹងមិនទេណាវគ្គនេះយើងមកនាំគ្នាមកមើលជាមួយនឹងអាប៉ែដេឌីអុយរូបពិតនឹងអាប៉ែដេឌីអុយដែលគេកំពុងតែចាប់បានហ្នឹងណាហើយមានបងប្អូនជាច្រើនដែលគាត់ឆាតមកក្នុងភេកគាត់ចង់ឲ្យខ្ញុំសម្រាយជាមួយនឹងហើយឲ្យជួយមើលទាំងអស់គ្នាតើគេក្លូនគាត់ពិតប្រាកដអត់អ្នកទាំងអស់គ្នាដែលលើការក្លូននេះក្លូននោះដូចជាការធ្វើមនុស្សម្នាក់ដែលដូចគ្នាបេះដាក់តែម្ដងវាមិនដូចគ្នា 100% តែវាដូចគ្នា 95% ឬក៏ 99% អញ្ចឹងនៅខាងឆ្វេងខ្ញុំនេះនេះនេះដេឌីអូពិតប្រាកដរូបរបស់គាត់ពិតប្រាកដហ្មងសម្រាប់នៅខាងស្ដាំដៃនេះអ្នកទាំងអស់គ្នាឃើញទេចា៎ឯបដកខ្ញុំចេញវិញល្អជាងឲ្យបងប្អូនមើលច្បាស់វិញចឹងអ្នកទាំងអស់គ្នាអាចធ្វើការប្រៀបធៀបបានតើមានអីប្លែកខុសគ្នាឬក៏ដូចគ្នាមួយខាងឆ្វេងដៃគឺជារូបដេឌីអុយពិតប្រាកដហើយឥឡូវនេះខាងស្ដាំដៃជារូបដែលគេកំពុងតែចាប់គាត់ឃុំខ្លួនណាហើយមានបងបងជាច្រើនដែលគាត់និយាយថាមុខអត់ដូចគ្នាទេបងមើលខ្ញុំមើលទៅក៏អត់ដូចគ្នាដែរអញ្ចឹងមានតែបងប្អូនអ្នកវិភាគខ្លួនឯងខមមិនក្រុមខ្លួនឯងទៅព្រោះរឿងនេះយើងអត់មានភស្តុតាងច្បាស់លាស់ណាមួយដែលថាអប៉ែកខាងនេះនឹងគឺជាខ្លួនឬក៏ជារបស់ពុកពីឬក៏ជាអ្នកខ្លាញ់បំឡំដែលមានមុខមាត់ស្រៀងជាមួយនឹងដេឌីអុយនឹងគេចាប់យកមកទេតែខ្ញុំមើលទៅមែនមើលអាយុទៅគឺមុខគាត់ដូចគ្នាមែនតើខុសគ្នាតាំងពីទម្រង់ថ្ងាស់កន្លែងនេះភ្នែកនិយាយទៅខុសគ្នាទាំងអស់តែសម្រាប់មតិបងប្អូនណាដែលគាត់ខាត់ដូចមកដូចខមមិននៅខាងក្រោមបាយបាយ